សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily លោកហ៊ុនសែនកាលពីថ្ងៃប្រហោះទី5ខែកក្កដាបានអះអាងសារជាថ្មីម្ដងទៀតថាការរំលាយគណៈបក្សសង្គ្រោះជាតិគឺធ្វើឡើងយ៉ាងត្រឹមត្រូវដើម្បីការពារនិងបញ្ជៀសកម្ពុជាពីភ្លើងសង្គ្រាមកើតឡើងម្ដងទៀតការអះអាងរបស់លោកហ៊ុនសែនធ្វើឡើងនៅចំពោះមុខគណៈកម្មការជាង 20,000 នាក់នៅក្នុងស្រុកអង្គស្នួរខេត្តកណ្ដាលលោកហ៊ុនសែនប្រមាណថាពលរដ្ឋខ្មែរមានជម្រើសតែមួយគត់ដើម្បីកុំឲ្យមានសង្គ្រាមគឺបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជារបស់លោកលោកបន្តថាការធ្វើនយោបាយរបស់គណៈបកប្រឆាំងគឺជានយោបាយបែបសងសឹកលើគណៈបកប្រជាជនកម្ពុជាហើយថាអតីតមេដឹកនាំគណៈបកសង្គ្រោះជាតិលោកសោមរង្ស៊ីតែងតែចង់បំផ្លាញសន្តិភាពនៅកម្ពុជាប៉ុន្តែក្រុមអ្នកខ្លោមើលនិយាយថាគណៈបកសង្គ្រោះជាតិគឺជាគណៈបកតែមួយគត់ដែលគោរពគោលការណ៍ប្រជាធិបតេយ្យនិងជាបកមួយដែលរកសម្លេងគ្រប់គ្រងចេញពីទឹកចិត្តនិងឆន្ទៈរបស់ពលរដ្ឋហើយលើសពីនេះទៅទៀតគណៈបកប្រឆាំងមួយនេះមិនមានកងកម្លាំងប្រដាប់អាវុធឬកងទ័ពដើម្បីធ្វើសង្គ្រាមដោយគណៈបកប្រជាជនកម្ពុជានោះឡើយក្រុមសិទ្ធិមនុស្សនិយាយថាមានតែគណៈបកកាន់អំណាចប៉ុណ្ណោះដែលជាគណៈបកមួយអាចបង្កសង្គ្រាមបានគ្រប់ពេលពីព្រោះគណៈបកនេះជាអ្នកប្រកាសបិទផ្លូវចរចាដើម្បីបង្រួបបង្រួមជាតិនិងដើម្បីសន្តិភាព